ខ្ញុំសូមជម្រាបសួរពួកម៉ែបងប្អូនថ្ងៃនេះខ្ញុំនឹងផាត់កំនូដែលប្រកលតឹកមួយចឹងសូមតាមតឹងអស់គ្នាបងឲ្យគុំភ្លេចសុំក្រោយខ្ញុំផងឥឡូវចឹងសូមបិទសិនហើយបាយបាយ